មេភូមិស្រីមហាមានលៀបសំណាងជាងគេឈ្នះរង្វាន់ធំពីបូស្ត្រង់លៀបសំណាងទោះបីជាមើលមិនឃើញតែវាអាចកើតមានគ្រប់ពេលវេលាគ្រប់ទីកន្លែងឲ្យតែញ៉ាំបូស្ត្រង់ជាក់ស្ដែងដោយមេភូមិស្រីហៃសូងអាយុ42ឆ្នាំមានប្រភ្នូលញាក់ភ្នែកស្អែកឡើងគោះក្រវិលកំពុងបូស្ត្រង់ផាច់ឈ្នះរង្វាន់ឡានថ្មីខ្លាញ់គោភ្លាមភ្លាមមេភូមិស្រីមហាមានលៀបសំណាងរូបនេះបច្ចុប្បន្នរស់នៅភូមិបោះតាត្រាវឃុំស្វាយជេកស្រុកអង្គរធំខេត្តសៀមរាបមុនពេលត្រូវរង្វាន់ឡានថ្មីខ្លាញ់គោនេះបងស្រីបានបញ្ជាក់ថាគាត់ចេះតែញាក់ភ្នែកជាប់រហូតពេញមួយថ្ងៃស្អែកឡើងនៅពេលគាត់ចេញពីប្រជុំក៏ចង់ញ៉ាំភេសជ្ជៈត្រជាក់ត្រជាក់ទៅកម្លាំងហើយក៏នឹកឃើញទៅទិញបូស្ត្រង់មួយកំប៉ុងស្រាប់តែគាត់ក្រវល់កំប៉ុងឃើញឈ្នះរង្វាន់ឡានថ្មីខ្លាញ់គោចំនួន1គ្រឿងធ្វើឲ្យគាត់ស្រែកផ្អើលបងប្អូនអ្នកភូមិឲ្យមកជួយពិនិត្យមើលបន្ថែមក៏ឃើញថាពិតជាឈ្នះឡានថ្មីខ្លាញ់គោមែនលេខរៀងទី013បងស្រីពិតជាមានការសប្បាយចិត្តជាខ្លាំងមិននឹកស្មានថាខ្លួនឯងមានសំណាងយ៉ាងនេះសោះដោយធ្លាប់តែឃើញគេជាអ្នកត្រូវរង្វាន់តែឥឡូវខ្លួនឯងត្រូវរង្វាន់ធំតែម្ដងពិតជាដូចពាក្យគេនិយាយមែនបូស្ត្រង់មិនត្រឹមតែជួយផ្ដល់ប្រភពថាមពលឲ្យរាងកាយទេព្រមទាំងមានឱកាសឈ្នះរង្វាន់ឡានថ្មីខ្លាញ់គោតម្លៃរាប់ម៉ឺនដុល្លារពិតដោយមេភូមិស្រីហៃសូងអីចឹងPower Plus. Power to win.